បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអំពីគណនីជួញដូរមួយដែលអតិថិជនរបស់ខ្ញុំគាត់បានអឺមកបើកគណនីជួញដូរជាមួយខ្ញុំដោយប្រើបច្ចេកទេសអឺ copy trade អញ្ចឹងណាបងប្អូនណាអឺគណនីនេះគណនីថ្មីមានន័យថាគាត់ទៅតែបើកបាន2ថ្ងៃទេការបើកគណនីជួញដូរនេះគឺបើកសាកល្បង100ដុល្លារតែយើងបើកជា account សេនយើងបាន10000សេនអញ្ចឹងណាបាទបាន10000សេនយក account 10000សេនហ្នឹងទៅភ្ជាប់ជាមួយនឹង account master របស់ខ្ញុំពេលដែលខ្ញុំ trade account នេះនឹងចូលទីផ្សារទៅតាម account master របស់ខ្ញុំអញ្ចឹងណាអញ្ចឹងបងប្អូនមកមើលរបាយការណ៍កន្លែងនេះអឺយើង trade ឲ្យគាត់បាន2ថ្ងៃហើយបាទ2ថ្ងៃហើយគឺគាត់ deposit បាទនេះរបាយការណ៍ចំណេញខាតនៅក្នុងនេះណាហ្នឹងហើយគាត់ deposit នៅថ្ងៃទី22ខែ5យើងនេះណាហ្នឹងហើយហើយ deposit 10000សេនមានន័យថា100ដុល្លារបងប្អូនណាបាទហើយនេះទិន្នន័យដកហ្នឹងហើយយើងមានដកមានន័យថាដកលុយណាបាទ10000អឺ2800សេនណា815សេននេះគាត់ deposit មួយថ្ងៃទៀតថ្ងៃទី23ហ្នឹង10000សេនវិញបាទហើយសរុបរួមមកណាមានខាតមានចំណេញអញ្ចឹងតែយើងសរុបរបាយការណ៍រួមរយៈពេល2ថ្ងៃហ្នឹងបាទនេះនៅខាងនេះបងប្អូនណានេះនៅខាងនេះអញ្ចឹងបងប្អូនមើលមកអឺទិន្នន័យដែលនៅសល់សម្រាប់ថ្ងៃច័ន្ទមានន័យថាថ្ងៃច័ន្ទសប្តាហ៍ថ្មីនេះយើងនឹងប្រើដើមទុន19000.34សេនហ្នឹងសម្រាប់ធ្វើជាដើមទុនណាបាទយើងមិនសល់ទុករីឯទិន្នន័យដែលគាត់បានដកហើយទុនរបស់គាត់10000សេនហ្នឹងគឺគាត់ដកហើយ20000មក2376សេនមកនឹង223នេះចុច76ដុល្លារអញ្ចឹងបងប្អូនណាបាទនេះទិន្នន័យគាត់ដកសរុបហើយនឹងទិន្នន័យគាត់ deposit សរុបបាទនេះទិន្នន័យចំណេញសរុបពីថ្ងៃហ្នឹងគាត់ចំណេញបាន78.85ដុល្លារបើយើងគិតជាសេន7885សេនចឹងពីថ្ងៃហ្នឹងណាបាទដោយសារតែគណនីរបស់ខ្ញុំខ្ញុំជួញដូរបែប high risk high profit មានន័យថាខ្ញុំជួញដូរយកចំណេញច្រើនច្រើនណាបងប្អូនណាបាទដោយសារយើង base ទៅលើបទពិសោធន៍របស់យើងច្រើនជាង10ឆ្នាំដែរនៅក្នុងវិស័យ gold ហើយជាមួយនឹង BTC តែបច្ចុប្បន្ននេះខ្ញុំ trade gold ដោយសារ gold ដើរល្អមានន័យថាដើរ volume នៃការប្រែប្រួលហ្នឹងច្រើនអញ្ចឹងឱកាសចំណេញក៏ច្រើនហ្នឹងហើយនេះគ្រាន់តែជាព័ត៌មានតូចមួយសម្រាប់បងប្អូនអ្នកដែលមិនជំនាញនៅក្នុងការចូលទីផ្សារឬក៏បងប្អូនដែលរវល់ច្រើនហើយបងប្អូនមិនមានពេលវិភាគមិនមានពេលចូលផ្សារខ្លួនឯងបងប្អូនអាចប្រើបច្ចេកទេសនេះដោយបងប្អូនបើកគណនីជួញដូរជាមួយនឹងខាងខ្ញុំហើយភ្ជាប់អឺបច្ចេកទេស copy trade នេះជាមួយខ្ញុំបានហើយ profit share គឺយើង30 70បងប្អូនណា30 70បាទជាទូទៅគឺប៉ុណ្ណឹងបាទនឹងអរគុណច្រើនសម្រាប់បងប្អូនហើយមួយទៀតអឺបងប្អូនយើងក៏មានវគ្គបង្រៀនដែលខ្ញុំនឹងបង្រៀនផ្ទាល់នៅអឺក្នុងវគ្គមូលដ្ឋានគ្រឹះនៃការជួញដូរឧបករណ៍និស្សិនដែល office របស់យើងនៅឈុកវ៉ា2បងប្អូនណាហ្នឹងហើយនៅឈុកវ៉ា2អញ្ចឹងបើបងប្អូនចាប់អារម្មណ៍ក្នុងការចូលរៀនអំពីវគ្គមូលដ្ឋានគ្រឹះនៃការជួញដូរឧបករណ៍និស្សិនបងប្អូនអាចតាក់ទងមកខ្ញុំតាមរយៈអាសយដ្ឋានដែលបានដាក់ជូនយើងនឹងបង្រៀនបងប្អូន free សម្រាប់រៀងរាល់ថ្ងៃពុធវេលាម៉ោង2ដល់ម៉ោង5ល្ងាចហ្នឹងហើយអរគុណច្រើនបងប្អូនណា។